អញ្ចឹងយើងតសាច់រឿងបងប្អូនណាត្រៀមស្ដាប់ទាំងអស់គ្នារឿងម៉ែទីម៉ាស់រឿងម៉ែទីម៉ាស់តសាច់រឿងយប់មិញតពីរឿងពេលដែលអ៊ំប្រុសម្នាក់ហ្នឹងគាត់រយៈពេលមួយខែកន្លះក្រោយអ៊ំហ្នឹងគាត់ក៏បានទៅជូនសគុណម៉ែទីម៉ាស់ដល់ផ្ទះក៏បានទៅជួបម៉ែទីម៉ាស់ហ្នឹងដល់ផ្ទះគាត់ក៏បានរៀបរាប់ពីរឿងរ៉ាវទាំងអស់ហ្នឹងថាតាំងពីថ្ងៃដែលម៉ែទីម៉ាស់ទៅជួយគាត់ហ្នឹងក៏គាត់ហ្នឹងបានរស់សុខគាត់ក៏បានសុខសប្បាយទាំងអស់គ្នាសូម្បីតែលោកតាដែលគាត់ត្រូវបានកូនគាត់លងរហូតដល់ស្ទើរតែគាត់ជ្រុះសក់ស្លាប់ហ្នឹងតែស្រាប់នៅពេលដែលលោកតាគាត់កំពុងតែនិយាយជាមួយនឹងម៉ែទីម៉ាស់ហ្នឹងម៉ែទីម៉ាស់គាត់ក៏ហ្នឹងហើយបងលើអត់មានឃើញ sponsor អត់មានបើគេអត់ដាក់ sponsor ហ្នឹងម៉ែទីម៉ាស់ក៏គាត់ងាកមើលពីក្រោយខ្នងតាហ្នឹងពេលដែលងាកមើលពីក្រោយខ្នងតាហ្នឹងណាម៉ែទីម៉ាស់គាត់ក៏ឃើញគាត់ក៏ឃើញថាតាម្នាក់នឹងគឺមានមនុស្សមកជាមួយយល់ពេលហ្នឹងគឺម៉ែទីម៉ាស់បានដេញតានឹងឲ្យត្រឡប់ទៅវិញរងចាំម៉ែទីម៉ាស់គាត់ធ្វើរបស់ម្យ៉ាងហើយគាត់នឹងឡើងទៅជួបតានឹងម្ដងទៀតពេលហ្នឹងគឺគាត់បានឲ្យអ្នកផ្ទះហ្នឹងគឺត្រឡប់ទៅវិញទាំងអស់ហ្នឹងហើយនៅពេលដែរគាត់ត្រឡប់ទៅវិញទាំងអស់ហ្នឹងក៏ម៉ែទីម៉ាស់គាត់សន្យារយៈពេល4ថ្ងៃ4ថ្ងៃក្រោយគាត់នឹងទៅជួបរហូតដល់4ថ្ងៃក្រោយម៉ែទីម៉ាស់គាត់បានទៅជួបអ្នកនឹងគាត់មែនក៏ទៅជួបអ្នកនឹងទៅដល់ផ្ទះអ្នកនឹងម្ដងទៀតនៅពេលដែលទៅដល់ម៉ែទីម៉ាស់ក៏គាត់សួរថាពិតអត់ដែលក្រោយពេលដែលម៉ែទីម៉ាស់បានជួបបានជួយហើយអ្នកផ្ទះបានសុខសប្បាយទាំងអស់ពួកគាត់ថាអត់អីទេតែម៉ែទីម៉ាស់ថាវាអត់ទាន់ទៅណាទេវាអត់ព្រមទៅណាទេវានៅក្នុងផ្ទះនឹងដដែលហើយក៏វាតាមឪពុកនឹងបង្កើតដែរក៏វាតាមគាត់ក៏សួរដេញដោលទៅដល់រឿងប្តីរបស់ម្នាក់ហ្នឹងដែលប្តីម្នាក់ហ្នឹងបានស្លាប់បាត់ទៅហើយអញ្ចឹងម៉ែទីម៉ាស់គាត់ក៏បានប្រាប់អ្នកផ្ទះនឹងថាឲ្យទៅនិយាយជាមួយនឹងតឡងទៅនិយាយជាមួយតឡងទៅហើយសុំឲ្យតឡងនឹងយកកូននឹងយកអាកូនទូនឹងមកសិនយកមកសិនដោយសារតែបើគេនិយាយបែបខ្មែរថាព្រលឹងនឹងវិញ្ញាណនឹងវាតែតោលវាបដូរពីវិញ្ញាណដែលធម្មតាទៅជាវិញ្ញាណដែលកើតសាហាវគាត់ក៏និយាយឲ្យអ្នកផ្ទះហ្នឹងតែហៅកូនហ្នឹងមកនៅពេលដែលតឡងហ្នឹងគេតាក់ទងទៅហ្នឹងខាងនោះក៏គេព្រមឲ្យក្មេងហ្នឹងមកអញ្ចឹងថ្ងៃហ្នឹងម៉ែទីម៉ាគាត់នៅផ្ទះហ្នឹង2យប់គឺផ្ទះហ្នឹងអត់មានសភាពអីទាំងអស់គឺធម្មតាពិតមែនគឺធម្មតាពិតមែនតែពេលដែលកូនហ្នឹងមកដល់កូនហ្នឹងមកដល់ណាកូនហ្នឹងវាស្គាល់យាយស្គាល់តាវាទេស្គាល់អញ្ចឹងវាក៏មកពេលដែលមកដល់ម៉ែទីម៉ាស់ហ្នឹងក៏សួរអាកូនហ្នឹងថាពេលមុនដែរម៉ែអូនឯងស្លាប់ហ្នឹងពេលដែលម៉ែអូនឯងស្លាប់ហ្នឹងម៉ែហើយមានបាននិយាយអីអត់អញ្ចឹងណាវាក៏ប្រាប់ត្រង់ចុះក្មេងវានិយាយត្រង់វាក៏និយាយថាម៉ែវាហ្នឹងមុននឹងស្លាប់ហ្នឹងថាចង់ជួបខ្ញុំខ្លាំងថាចង់ជួបខ្ញុំបើអត់បានជួបខ្ញុំទេអត់មិនឲ្យគ្រួសារខាងតឡងមួយទៀតខាងចាមបងប្អូនស្លាមហ្នឹងបានសុខទេនិយាយចឹងយល់ទេដល់ពេលចឹងទៅម៉ែទីម៉ាស់គាត់យល់រឿងហ្នឹងគាត់ក៏ថាអត់អីទេចឹងអញ្ចឹងយប់ហ្នឹងឯងចៅឯងដេកជាមួយយាយចៅឯងដេកជាមួយយាយម៉ែទីម៉ាស់គាត់ចង់ដឹងថាព្រលឹងម៉ែវាហ្នឹងព្រលឹងរបស់ម៉ែវាមករកកូនវាអត់មានភ្នែក4ហ្នឹងវាមករកកូនវាយប់ហ្នឹងក៏ម៉ែទីម៉ាស់គាត់សម្រានជាមួយនឹងអាកូនទូចនៅពេលយប់ដែលសម្រានហ្នឹងណាអាកូនហ្នឹងជាមួយម៉ែទីម៉ាស់គាត់អត់មានបានថាឃើញអីឬក៏ជួបអីទាំងអស់គឺគាត់អត់ទាន់ឃើញទេតែកូនហ្នឹងវាដេកយល់សពវាដេកយល់សពឃើញថាម៉ែវាហ្នឹងមកហៅវាឲ្យទៅនៅផ្ទះមួយទៀតទៅនៅភូមិមួយទៀតថាមកដឹកដៃវាប្រាប់ថាទៅនៅភូមិមួយទៀតអត់កូនឯងទៅនៅមួយម៉ែទៅកូនប៉ាឯងនៅណោះប៉ាឯងហៅឯងទៅនៅក្នុងយល់សពហ្នឹងអាកូនហ្នឹងក៏វាព្រមទៅតាមវាព្រមទៅតាមនៅក្នុងយល់សពទេថាវាព្រមទៅតាមដល់តែទទួលទៅព្រឹកឡើងវាប្រាប់រឿងហ្នឹងទៅកាន់យាយតាវា1 2 3 4 5ពីដំណើរដើមទោនៃការយល់សពហ្នឹងស្រាប់តែម៉ែទីម៉ាស់គាត់ថាមីនឹងចង់យកព្រលឹងកូនហ្នឹងទៅវិញវាចង់ដូរពីតាហ្នឹងមកយកកូនហ្នឹងទៅវិញវាចង់យកកូនវាព្រោះមីនឹងវាស្រឡាញ់កូនវាយល់ទេវាស្រឡាញ់កូនវាមីថាវតីហ្នឹងដល់ពេលចឹងម៉ែទីម៉ាស់គាត់ក៏និយាយថាយប់ហ្នឹង ហើយនៅជាមួយយាយមួយយប់ទៀតហើយដេកចិត្តមីមួយយប់ទៀតហើយដេកនៅនឹងហើយណាមួយយប់ទៀតហើយគាត់ម៉ែទីម៉ាស់គាត់ក៏ឲ្យអ្នកផ្ទះហ្នឹងគាត់ក៏ឲ្យអ្នកផ្ទះហ្នឹងយកចំអើងមកធ្វើជាមនុស្សដូចទិញមងអញ្ចឹងណាដាក់នៅមុខផ្ទះមិនដល់ទេដែរឃើញទិញមងដែលគេដាក់មុខផ្ទះហ៎គឺគេដាក់នៅមុខផ្ទះអញ្ចឹងយកទិញមងហ្នឹងទៅធ្វើយកទៅដាក់នៅមុខផ្ទះម៉ែទីម៉ាស់គាត់សោកឧបដឹកដាស់ទៅលើអាចំអើងឲ្យកើតជាមនុស្សយល់ទេកូនព្រាយពេលកូនណាកូនព្រាយភ្នែក4ណាកូនព្រាយភ្នែក4ស្រាប់តែយប់ឡើងម៉ោង8ជាងឆ្កែផ្ទះគាត់នឹងវាលូឆ្កែផ្ទះគាត់នឹងឡើង5 6ក្បាលផ្ទះហ្នឹងឆ្កែវាលូវាលូវាលូម៉ែទីម៉ាក៏ប្រាប់ថាមីនឹងមកហើយមីនឹងវាមកហើយអញ្ចឹងណាមីនឹងច្បាស់ជាមីនឹងមកចូលក្នុងផ្ទះហ្នឹងបាទព្រោះវាដឹងថាអញមកព្រលឹងមីនឹងអត់នៅក្នុងផ្ទះហេអញ្ចឹងច្បាស់ជាវារត់ចេញក្រៅតែវាឃើញកូនវាវាមកវិញអញ្ចឹងម៉ែទីម៉ាគាត់ក៏សូបល័យអើបើយើងខ្មែរយើងនិយាយថាចេះកូនយើងសូបល័យបាំងភ្នែកបាំងមុខបាំងមាត់បាំងខ្លួនប្រានកុំឲ្យវាឃើញម៉ែក៏សូបល័យប្រភាំងបាំងដល់ពេលម៉ែក៏សូបល័យប្រធាំងបាំងនឹងរួចទៅយប់ឡើងថាដូចម៉ែនិយាយចឹងដូចម៉ែទីម៉ាស់និយាយចឹងកូនអ្នកផ្ទះហ្នឹងណាអ្នកផ្ទះហ្នឹងកូនយប់ឡើងកូនយប់ឡើងណាមកផ្ទះដេកអត់បានដេកអត់បានទេកូនកូនឯងដឹងវាលឺសលេងអីហ៎លឺសំឡេងអង្គលក្តាមឈូសផ្ទះហ្នឹងកំពុងដេកណាដូចថាអ្នកផ្ទះហ្នឹងដេកទាំងអស់គ្នាកូនភ្ញាក់ពីម្នាក់ទៅម្នាក់ម្នាក់ទៅម្នាក់រហូតដល់មកផ្ទះហ្នឹងភ្ញាក់ទាំងអស់សួរថៃបានងើបបងអើយម៉ែអើយមីងអើយយាយអើយដេកបានដេកបានទេកាត់អីលឺសំឡេងគេអុសក្តារគេអុសក្តារក្រាំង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 ម៉ែទីម៉ាក់គាត់សួរថាចុះពីមុនមួយខែជាងមុនពីរខែមុនដែរលឺចឹងអត់ថាអត់ទេតាំងតែពេលម៉ែទីម៉ានិយាយឯងនិយាយម៉ាឯងមកហ្នឹងចាប់ដើមលឺសំឡេងហ្នឹងម៉ែគាត់ថារឿងអីមិនលឺបើព្រលឹងមីនឹងវាមិនតាន់ទៅផងវានៅក្នុងផ្ទះហ្នឹងលេងវាអុសក្តារក្តាមឈូវាអុសក្របក្តាមឈូលើផ្ទះហ្មងកូនឪពុកគាត់ហ្នឹងក៏និយាយថាចេះមិនបានកូនគាត់ហ្នឹងនៅចងកម្មចងពីជាមួយអ្នកផ្ទះហ្នឹងគាត់ក៏និយាយស្ដីបន្ទោសឲ្យចឹងចេះបើកូនឯងទៅហើយកូនឯងកុំចងកម្មចងពីកូនឯងកុំធ្វើបាបអ្នកផ្ទះកូនឯងកុំធ្វើបាបឪកុំធ្វើបាបម៉ែម៉ែឪចាស់អស់ហើយមិនក៏កូនឯងនៅចងកម្មចងពីធ្វើដូចពួកខ្មោចពួកប្រែតមិនធ្វើដូចពួកព្រាអាណាថាអញ្ចឹងបាំងស្គោបាំងស្គោឲ្យហើយឧទ្ទិសឧទ្ទិសឲ្យហើយមិនក៏មិនព្រមទៅចាប់ជាតិគាត់និយាយកូននិយាយហើយកូនយប់នឹងយប់ដែលពួកអ្នកផ្ទះនៅអត់បានដេកទេកូនខ្មោចពីភ្នែក4នឹងវិថាវតីនឹងវាកាច់ឪខ្លួនឯងវាកាច់ឪខ្លួនឯងវាប្រងកាច់ពិបាកកកូនវាប្រងកាច់ពិបាកកតានឹងគាត់និយាយស្ដីឲ្យអីរួចម៉ែទីម៉ាគាត់ថាអីទេចាំម៉ែគាត់ជួយអញ្ចឹងណាគាត់ថាគាត់បដិញលើកហ្នឹងគាត់បដិញវាទៅហ្មងអញ្ចឹងណាដល់តែពេលអញ្ចឹងទៅតានឹងស្ដីឲ្យរួចតានឹងគាត់របៀបដូចគាត់ខឹងដែរអញ្ចឹងណាគាត់តែផឹកស្រាគាត់តែផឹកស្រាកូនស្ដាប់ឲ្យតន់ណាទៅផឹកស្រាគាត់ទៅអង្គុយផឹកស្រារហូតដល់ម៉ោង1យប់រហូតដល់ម៉ោង1យប់តាហ្នឹងគាត់នៅល្ងើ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 របៀបថាស្វឹងផងអីផងល្ងើល្ងើណាកូនល្ងើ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 ស្រាប់តែគាត់ងើបឈប់គ្រប់គាត់ងើបឈរគាត់ស្រែកចេះម៉េចម៉េចមើលហើយសុកចិត្តរឿងអីហើយមិនសុកចិត្តអីមកហើយតាហ្នឹងគាត់ឈរនិយាយតែឯងទេណាកូនគាត់ឈរនិយាយនៅមុខផ្ទះហ្នឹងគាត់ឈរនិយាយតែឯងមើលហើយសុកចិត្តអីមកឯងមិននិយាយមកឯងមកកាច់អញមកឯងមកកាច់អញមកមែនណាកូនប៊ីព្រីនឹងកាច់ឪខ្លួនឯងមែនណាកាច់មែនទេគ្រាន់តែតានឹងនិយាយអត់ទាន់បានផុតពីមាត់ថាណែមកកាច់អញកាច់អញបឹងនេះបើបើឯងចង់បានអញមួយថ្ងៃចង់បានអញឯងកាច់អញយកនិយាយផុតតានឹងដួលខ្ពកដួលខ្ពកកងដូចមនុស្សយើងស្វឹងស្រាអញ្ចឹងណាព្រោះគាត់ស្វឹងផងនិយាយទៅដួលខ្ពកចឹងទៅងើបមកវិញត្រេតត្រេតណាកូនត្រេតត្រេតស្រាប់តែគាត់ងើបមកគាត់មើលគាត់ស្រឡឹងមើលដូចរបៀបមនុស្សមើលទៅលើស្អីមួយស្រឡឹងទៅលើចាប់អារម្មណ៍ focus ទៅលើអីមួយចឹងណាចៃអញមានបានប៉ះតុកណាមិនកើមកប៉ះមែនមកកញលើឆ្ងល់អត់បានប៉ះតុកផងឡើងគឺដល់ពេលចឹងទៅតានោះគាត់ស្រឡឹងមើលអត់តម្លាក់ភ្នែកទេកូនគាត់ស្រឡឹងមើលអត់តម្លាក់ភ្នែកទេណាស្រាប់តែគាត់ងាកមុខមកវិញគាត់ស្រឡឹងដូចថាមើលមកអ្នកផ្ទះចឹងថាដូចមានអីមួយចូលសន្ធិដ្ឋគាត់បានចឹងដូចថាមានអីមួយចូលសន្ធិដ្ឋគាត់ហើយគាត់ស្រឡឹងមើលអ្នកផ្ទះស្រឡឹងមើលរួចគាត់ស្រែកចេះពួកឯងមើលអីអញ្ចឹងណាហេពួកឯងមើលអីដល់ពេលនិយាយចឹងរួចកូនកូនគេហ្នឹងមកដូចថាឪឪឯងស្វឹងហើយបានហើយឪឈប់ភាសាឈប់អីចឹងទៅអញ្ចឹងណាមកនិយាយក៏គ្រាឪចឹងលើកឪយកទៅសម្រានយល់លើកឪយកទៅសម្រានម៉ែទីម៉ាក៏គាត់នៅហ្នឹងតែម៉ែទីម៉ាលូកមាត់ហ្នឹងម៉ែគាត់តាមមើលគាត់នៅតាមមើលកូនដល់តែពេលចឹងទៅម៉ែគាត់ចេះតែតាមមើលសភាពតាហ្នឹងវាទៅអីចូលតែគាត់មិនតន់ច្បាស់ទេម៉ែទីម៉ាគាត់អត់តន់ច្បាស់ទេគាត់អត់តន់ច្បាស់ទេគាត់ទៅមើលសិន ដល់តែមើលលើកតានឹងឡើងទៅដល់ខាងលើលើកទៅដល់ខាងលើកូនម៉ែទីម៉ាស់នឹងក្រោមផ្ទះតានឹងនៅលើផ្ទះអាកូនគាត់អាកូនមីថាវតីហ្នឹងបងអាកូនហ្នឹងវានិយាយថាចេះវាចង់ជួបម៉ែវាវាប្រាប់មីចាមីចង់ជួបម៉ាក់ចង់ជួបម៉ាក់ខ្ញុំចង់ជួបម៉ែខ្ញុំអញ្ចឹងម៉ែនៅណាម៉ែខ្ញុំនៅលើផ្ទះកូនហ្នឹងវានិយាយចឹងហ្មងម៉ែខ្ញុំនៅលើផ្ទះម៉ែទីម៉ាក់គាត់នៅក្នុងចិត្តថាវាមកហើយវាមកហើយណាវានៅលើហើយអញ្ចឹងម៉ែគាត់តតមាត់ទេគាត់ឲ្យនៅស្ងៀមសិនឲ្យនៅស្ងៀមសិនទៅមកជប់នឹងគឺម៉ែមានធ្វើអីទាំងអស់ម៉ែវាមកសិនមកណារហូតដល់ព្រឹកឡើងសួរតានឹងថានិយាយអីខ្លះតានឹងថាអត់ដឹងខ្លួនឯងបាននិយាយអីទេស្រាប់តែតណាខ្លួនឯងបាននិយាយអីទេខ្ញុំអត់មានបាននិយាយអីទាំងអស់ដល់ពេលអញ្ចឹងម៉ែទីម៉ាក់គាត់អត់មាត់គាត់ថានៅតែស្ងៀមទៅនៅតែស្ងៀមសិនណាណាមិនតន់អាចាំមើលវាធ្វើអីខ្លះចង់ដឹងវាធ្វើអីខ្លះមែនណាកូនខ្លោចនឹងវាលេងលេងអ្នកផ្ទះនៅអាក្រក់ណាលេងអាក្រក់ណាកូនម៉ែទីម៉ាក់គាត់តធ្វើអីគាត់ចាំមើលសភាពវាថាវាលងមិនអញ្ចឹងណាស្រាប់តែល្ងាចម៉ោង3ល្ងាចម៉ោង3ណាម៉ោង3គេមកហៅតានឹងទៅវត្តតានឹងក៏គាត់ទៅវត្តតានឹងទៅបាត់ទៅដល់ពេលតានឹងទៅបាត់កូនចៅគេនឹងអ្នកខ្លះក៏គេនៅផ្ទះអ្នកខ្លះគេមិននៅណាកូនអ្នកខ្លះគេនៅអ្នកខ្លះគេមិននៅទេដល់ពេលថ្ងៃត្រង់កន្លងយំយើងនិយាយថារសៀលហើយម៉ោង3ហ៎កូនផ្ទះហ្នឹងបើនិយាយទៅវាស្ងាត់វាស្ងាត់ណាវាស្ងាត់អត់សូវមានអ្នកគេនៅម៉ែទីម៉ាស់គាត់ក៏ម៉ែទីម៉ាស់គាត់ក៏សូត្រគាត់សូត្រគាត់ដើរជុំវិញផ្ទះនឹង3ជុំម៉ែទីម៉ាស់គាត់សូត្រហើយគាត់ដើរជុំវិញផ្ទះនឹង3ជុំដើររួចម៉ែគាត់មកអង្គុយនឹងកម្មចរាគាត់មកអង្គុយនឹងកម្មចរាគាត់ក៏សូត្រដាក់ដៃគាត់សូត្រអីចឹងទៅគាត់សូត្រទៅគាត់យកអាចុងកបិតយើងណាម៉ែទីម៉ាស់គាត់យកចុងកបិតគាត់ទៅសេលើអាតសផ្ទះអាចដើផ្ទះចដើផ្ទះហ្នឹងម៉ែទីម៉ាស់គាត់ទៅសេនៅលើហ្នឹងគាត់ចាអីនៅលើហ្នឹងល្ងាចមិនល្ងាចទេគាត់ម៉ោង7យប់ហើយតាហ្នឹងគាត់មកវិញតាហ្នឹងគាត់មកពីវត្តណាកូនស្ដាប់កូនស្ដាប់តាហ្នឹងមកពីវត្តតានឹងមកពីវត្តតានឹងពាក់កៅអៅសខោអាចារ្យកូនខោអាចារ្យពណ៌ខ្មៅកៅអៅពណ៌សតានឹងដើរមកដល់ផ្ទះមកដល់មុខផ្ទះគឺអត់ទាន់ឡើងទៅលើផ្ទះហើយកូនតានឹងអត់ទាន់ឡើងទៅលើផ្ទះទេអឺដល់ពេលតានឹងអត់ទាន់ដើរឡើងទៅលើផ្ទះទេតានឹងរបៀបដើរកលឹងមើលផ្ទះមកដល់ភ្លាមកលឹងមើលផ្ទះកូនដើរមកជុំផ្ទះកលឹងមើលកលឹងមើលរួចបានតានឹងដើរឡើងទៅលើផ្ទះដូចថាមកមើលសភាពអីចឹងណាកូនថាតានឹងថឹកមួយមានស្អីមួយសន្ធិដ្ឋចឹងអាការៈគាត់ដូចមានអីគេសន្ធិដ្ឋចឹងតានឹងស្រឡឹងមើលរួចតានឹងឡើងទៅលើផ្ទះដល់ពេលតានឹងឡើងទៅលើផ្ទះកូនមកសាច់ម៉ែទីម៉ាស់ប្រពន្ធតាហ្នឹងហើយចៅហ្នឹងហើយកូនគាត់អង្គុយនឹងក្រោមផ្ទះកូនម៉ោង7យប់ហ៎អង្គុយលើផ្ទះអង្គុយក្រោមផ្ទះកូនឯងដឹងគាត់ឃើញស្អីហ៎ប្រពន្ធរបស់គាត់ប្រពន្ធតាហ្នឹងណានិយាយថាចេះឃើញស្នាមមនុស្សឃើញដូចសមោលមនុស្សអញ្ចឹងណាឃើញដូចសមោលមនុស្សអញ្ចឹងមកឆ្វាត់ហ្នឹងដូចឃើញដើរសំដៅមកផ្ទះដូចថាមកពីមុខផ្ទះអញ្ចឹងណាមកឆ្វាត់ហ្នឹងដូចថាឃើញដើរចូលមកក្នុងហើយមកឆ្វាត់ហ្នឹងរបៀបថាឃើញមកផ្លេតហ្នឹងស្រាប់តែមកផ្លេតរួចម៉ែនឹងគាត់និយាយថាម៉េចទេថាកូនឯងទេកូនបងឯងទេមកចាំមើលវាធ្វើអីខ្លះដល់ពេលអញ្ចឹងទៅម៉ែនិយាយបែបដែលត្រូវជាម្ដាយហ្នឹងណាកូនត្រូវជាម្ដាយហ្នឹងកូនឯងជឿហ៎គាត់ដេកអញ្ចេះរនាតផ្ទះហ่ะរនាតក្តារផ្ទះអញ្ចឹងគាត់ដេកក្នុងក្រុមផ្ទះអញ្ចឹងគាត់ដេកក្រុមផ្ទះដឹងគាត់និយាយថាមិនទេខ្ញុំនិយាយ principal គូរនាតផ្ទះអញ្ចឹងក្តារពីក្រោមអញ្ចឹងគាត់ដេកអញ្ចឹងឈាមស្រក់ពីលើឈាមស្រក់ហ่ะស្រក់ពីលើស្រក់ចូលគ្រាប់ភ្នែកគាត់ស្រក់ចូលគ្រាប់ភ្នែកគាត់ភឹកអញ្ចឹងណាគាត់យកដៃញីជូតមើលឈាមស្រស់នៅលើភ្នែករបស់គាត់ស្រក់ឈាមណាកូនតែគាត់និយាយហ្នឹងគាត់ដឹងរឿងរបៀបដូចថាគាត់ដឹងថាខ្មោចហ្នឹងមិនអញ្ចឹងណាគាត់អត់សូវភ្ញាក់ផ្អើលទេគាត់ប្រាប់ថាដេកមិនទៅឈាមស្រក់ពីលើមកឈាមនោះវាស្រក់ពីលើម៉ែទីម៉ាក់គាត់នៅតែអត់មាត់ទៀតថាអត់អីទេដេកសិនទៅម៉ែទីម៉ាក់គាត់ធ្វើអញ្ចឹងដោយសារអីទេកូនគាត់ចង់ដឹងគាត់ចង់ដឹងថាពីភ្នែក4ហ្នឹងវាចូលសន្ធិដ្ឋឪវាហ្នឹងហើយវាកាច់ឪវាងាប់អត់វាអាចចូលសន្ធិដ្ឋហើយវាអុកលុកកើតអត់ម៉ែក៏ចង់ដឹងត្រង់កន្លែងហ្នឹងហើយម៉ែក៏ចង់ឲ្យព្រលឹងមីហ្នឹងណាចង់ឲ្យមីភ្នែក4ហ្នឹងណាវាចូលទៅក្នុងខ្លួនឪខ្លួនឯងបង្កើតម៉ែក៏ចង់បានអញ្ចឹង តែតានឹងវាមិនទាន់បើថាតានឹងនិយាយទៅថាចូលវាចូលតែវាអត់សុខដូចថាវានាំមួយខ្មោចចូលមួយខ្មោចនាំកូនវាខុសគ្នាអញ្ចឹងបានម៉ែក៏អត់ទាន់ធ្វើអីទេស្រាប់តែយប់ហ្នឹងស្រាប់តែយប់ហ្នឹងណាកូនអត់ឲ្យហែកដេកទេមកផ្ទះហ្នឹងអត់ឲ្យដេកទេមកផ្ទះហ្នឹងឮសំឡេងមនុស្សស្រីកើតកូននៅក្នុងផ្ទះហ្នឹងពីរដងឮសំឡេងកើតកូនណានៅក្នុងផ្ទះហ្នឹងណាលើកទី1ម៉ែទីម៉ាស់ឮលើកទី2កូនប្រុសតានឹងឮឮសំឡេងគេអំពេកូនថាកូនប្រុសហ្នឹងវាត្រូវប្អូនបង្កើតមីមួយភ្នែក4ហ្នឹងមីភ្នែក4ហ្នឹងវាថាឮសំឡេងគេអំពេកូននៅក្នុងផ្ទះតែសំឡេងហ្នឹងដូចឆ្មាបន្តិចដូចចាប់បន្តិចសំឡេងហ្នឹងអំពេហឺងងងងណាម៉ែទីម៉ាស់ថាវាកំពុងពេកូនវាវាកំពុងពេកូនវាហើយស្រាប់តាហ្នឹងតាហ្នឹងណាកូនគាត់អត់សម្រានហ្មងគាត់អត់សម្រានណាគាត់ក៏ដើរចុះមកនោះគាត់សួរម៉ែទីម៉ាថានៅធ្វើអីដល់ស្មានហ្នឹងអត់ព្រមសម្រានព្រមអីចឹង1 2 3ចឹងណាម៉ែទីម៉ាគាត់តតែមួយម៉ាត់ទេគាត់ថាព្រឹកអញយប់ឯងម៉ែទីម៉ាគាត់និយាយចឹងមកគាត់ថាព្រឹកខ្ញុំយប់អ្នកឯងព្រោះឯងដឹងស្រាប់ហើយកូនខ្មៅវាចេញយប់មនុស្សយើងយប់ពីដេកព្រឹករបស់ខ្ញុំថ្ងៃរបស់ឯងថ្ងៃរបស់ឯងយប់របស់ខ្ញុំនិយាយតែប៉ុណ្្នឹងឯងគាត់ថាតានឹងនិយាយតែប៉ុណ្្នឹងតានឹងដើរទៅដួបាយស៊ីតានឹងដើរទៅដួបាយមកគោមយកមកស៊ីមកអង្គុយស៊ីធ្វើដូចមានរឿងអីកើតឡើងអញ្ចឹងអង្គុយហូបបាយហូបអីរួចហូបឆ្អែតតានឹងឡើងទៅលើវិញតានឹងឡើងទៅលើតានឹងប្រាប់កូនថាដួបាយគាត់មួយចានទៀតយកបាយទៅដាក់នៅតសកណ្ដាលយកបាយទៅដាក់តសកណ្ដាលកូនដាក់ឲ្យមីភ្នែក4នឹងស៊ីកូនកាប់ពីមីភ្នែក4នឹងវានាំទាំងអស់វានាំទេកូនយល់ពាក្យថានាំហ៎អាកូនមួយដែលវាយកបាយទៅដាក់នឹងណាកូនវាដាក់រួចតាមដែលឪវាប្រាប់វាលេងហ៊ានឡើងទៅលើផ្ទះវាចុះមកវិញទទួលមកជប់នឹងរហូតដល់ភ្លឺតានឹងអត់ដេកមកបានតែកូនគាត់ម៉ែគាត់ប្រពន្ធគាត់ហើយនឹងម៉ែទីម៉ាទេសម្រាប់តានឹងមកជប់តភ្លឺតានឹងអត់ដេកទេពីរជប់គិតថាចាប់តាំងពីថ្ងៃដែលម៉ែទីម៉ាមកផ្ទះហ្នឹងបើចូលទៅចង់5ថ្ងៃមកផ្ទះហ្នឹងអត់ដេកទេកូនតានឹងអត់ព្រមដេកទេចាប់ឲ្យតន់កូនដល់ពេលតានៅអត់ដេកទេកូនឯងដឹងប្រាប់ឲ្យមនុស្សចាស់ថាអត់គាត់អត់បានសម្រាប់ទេគាត់មិនវិញគាត់មិនវិញសតិគាត់ថាគាត់ចង់លប់ទៅអាធិបដើមកាលតែកូនគាត់លងគាត់ទេចង់លប់ណាគាត់ដល់ពេលគាត់អត់ដេកទេកូនគាត់រៀងវិញណាតានឹងគាត់ថាទៅវត្តអូនស្ដាប់ឲ្យតន់ណាស្ដាប់ឲ្យតន់តានឹងគាត់ថាគាត់ទៅវត្តគាត់ទៅដេកវត្តទេព្រោះគាត់ដេកផ្ទះនឹងអត់កើតស្ដាប់ឲ្យតន់ដល់ពេលចឹងទៅតានឹងគាត់ទៅវត្តមែនហើយទម្លាប់គាត់ពេលដែលទៅវត្តអត់មានណាគេជូនគាត់ទៅទេគាត់ទៅតែឯងតែឯងគាត់ទេយល់ទេទៅតែឯងតែឯងទេគាត់ក៏ទៅវត្តបាត់ទៅដល់ពេលគាត់ទៅវត្តបាត់ទៅម៉ែទីម៉ាគាត់ថាចាំមើលតែមួយថ្ងៃមួយយប់នឹងទៀតបានហើយបើមួយយប់នឹងវាអត់មានសភាពអីកើតឡើងទេអាកុំចាយព្រលឹងនឹងចោលហ្មងទៅកុំចាំឲ្យវាចូលអញ្ចឹងណាកុំចាំឲ្យវាចូលតែម៉ែទីម៉ាគាត់នៅការពារអាទូចនេះអាកូនកូនវាថាវទីថាវតីហ្នឹងគាត់នៅការពារអាកូនហ្នឹងបានគាត់អត់មាត់ណាស់យល់ដល់តែពេលតានៅទៅដេកទៅវត្តហើយម៉ែទីម៉ាគាត់ក៏សម្រានគាត់នៅឃើញថាតានឹងទៅវត្តបាត់ហើយគាត់សម្រានគាត់សម្រានណាម៉ែទីម៉ាគាត់ចិញ្ចឹមចិនម៉ែទីម៉ាគាត់ចិញ្ចឹមចិនគាត់ម៉ោងថាពាក់កណ្ដាលយប់ហើយម៉ែគាត់កំពុងសម្រានណាកូនមានគេមកសោយមុងគាត់ណាសោយមុងពីលើក្បាលតលេកសោយមុងម៉ែមកប្រាប់អឺតមកប្រាប់ម៉ែចេះមកអឺតប្រាប់ម៉ែថាមីនឹងនាំទៅហើយមីនឹងនាំអាតានឹងទៅហើយនាំអាតានឹងទៅបាត់ហើយម៉ែទីបាគាត់ភ្ញាក់មកគាត់ភ្ញាក់ដូចថាគាត់ដូចយល់សពបន្តិចដូចគាត់គេមកប្រាប់គាត់បន្តិចចឹងគាត់ងើបគាត់ងើបគាត់ទៅដាស់ដាស់កូនទូចហ្នឹងណាដាស់កូនទូចហ្នឹងដាស់វាងើបមកវាដេកព្រោះអីតែហ៊ាននាំវាតងបងប្អូនដែលលឺពាក្យចាស់គេនិយាយថាខ្មោចតងណាខ្មោចតងខ្មោចសណ្ដំណាអាកូនហ្នឹងមកដេកដេកហ្មងអាកូនហ្នឹងមកដេកមិនក៏ភ្លឹកដែរតែហ៊ានដេកភ្លឹកហើយម៉ែទីម៉ាគាត់ដាស់ព្រោះអីមីព្រេកមីភ្នែក4ហ្នឹងវាស្រឡាញ់កូនហ្នឹងវាចង់ឲ្យកូននឹងទៅវិញតែនៅមួយវាអញ្ចឹងបើកូននឹងនៅដេកកូននឹងវាភ្លឹកដល់ពេលចឹងទៅម៉ែគាត់ដាស់អាកូនហ្នឹងដាស់អ្នកផ្ទះហ្នឹងម៉ែក៏ទុកចិត្តគាត់សួរថាត្រឡប់តាហ្នឹងទៅវត្តហ្នឹងទៅប្រហែលថ្ងៃអ្នកផ្ទះហ្នឹងប្រាប់ថាពេលខ្លះមួយយប់ពេលខ្លះទៅក៏ពីរយប់អញ្ចឹងណាដល់ពេលអញ្ចឹងម៉ែទីម៉ាថាចុះធ្លាប់មានមកយប់មកអីអត់ដូចថាពាក់កណ្ដាលយប់អីយាយតានឹងដែរធ្លាប់មកអត់ថាអត់ទេតែគាត់ទៅវត្តទៅហើយម៉ែទីម៉ាក៏អត់ទុកចិត្តទេគាត់ថាណាគេក៏បានដែរកូនចៅនឹងណាគេក៏បានដែរតែមើលតានឹងមើលនៅវត្តអត់ តើមើលនៅវត្តអត់តើរោមើលតានឹងនៅវត្តអត់ឃើញតានឹងនៅវត្តទេតានឹងគឺនៅវត្តដូចគេមកប្រាប់ចឹងថាគេនាំកូនតានឹងទៅនាំតានឹងយកទៅម៉ែទីម៉ាស់គ្រាន់តែឮថានៅវត្តអត់ឃើញទេអូអញមាននឹងនាំទៅមែនទេបើមិននាំចងកទេកូនលងទឹកងាប់វានាំទៅបញ្ញុចក្បាលងាប់ក្នុងទឹកបើមិនចឹងចងកងាប់អាកខ្លួនឯងងាប់មកមីព្រីហ្នឹងម៉ែក៏ចាប់ផ្ដើមថាមុននឹងគាត់ទៅមុននឹងគាត់ទៅរោតាហ្នឹងណាមុនគាត់ទៅតាមរោប្រាប់អ្នកផ្ទះនឹងទាំងអស់ប្រាប់អ្នកផ្ទះនឹងទាំងអស់ថាកុំចោលផ្ទះទៅតែប្រហែលអ្នកបានហើយទុកប្រហែលអ្នកនៅផ្ទះយាមផ្ទះកុំទៅទាំងអស់ហើយចាំឲ្យគាត់ទៅម៉ែទីម៉ាស់ទៅរោមីហ្នឹងទៅរោតានឹងជាមួយមីហ្នឹងទៅដល់វត្តណាទៅដល់វត្តណាម៉ែក៏អត់ចូលវត្តទេព្រោះគាត់ជឹងជាតិម៉ែក៏អត់ចូលវត្តទេគាត់នៅក្រៅលបគាត់ក៏ឲ្យគេនឹងដើររោចិត្ត1ម៉ោងទៅ2ម៉ោងកូនបានរោតានឹងឃើញដល់ពេលរោតានឹងឃើញហើយដឹងតានឹងទៅណាតានឹងទៅដេកក្នុងមេនបូជាតានឹងទៅលមៀលនឹងផេះហ៎កូនទៅលមៀលកូនទៅចាក់សោតានឹងទៅចាក់សោមេនមេនបូជាបូជាវានឹងបូជាមិថាវតីហ្នឹងទៅចាក់សោប្រឡោះមេន4ជ្រុងហ្នឹងតានឹងចូលទៅសងំដេកនៅក្នុងមេនហ្នឹងលនេះលនៀលដេកនៅក្នុងហ្នឹងកងអីគេអត់ដឹងទេកូនកងអីគេអត់ដឹងទេអ្នកដែលគេដើរកាត់នឹងទេគេលឺសលេងធ្ងោគេលឺសលេងធ្ងោគេលឺសលេងធ្ងោចេញពីមេននេះដំបូងគេស្មានខ្មោចលងផងយល់ទេកូនម៉ែទីម៉ាស់គាត់មិនមែនថាគាត់មិនចង់ធ្វើផ្ដាច់ទេកូនតិចទៀតគាត់ឯងយល់ថាថៃបានម៉ែគាត់ពជាពេលអញ្ចឹងថៃបានគាត់ពជាពេលចាំតិចទៀតម៉ែបកស្រាយគាត់ឯងស្ដាប់បើពុកយ៉ាក៏ពុកគាត់ពជាពេលចឹងដូចគ្នាកូនដល់ពេលគេលឺសលេងធ្ងោដំបូងគេស្មានតែខ្មោចលងណាគេឡើងទៅទៅបានឃើញថាមនុស្សដេកក្នុងមែនណាតានឹងដេកនៅក្នុងមែនហ្នឹងដល់គេចូលតានឹងចាញ់មកតានឹងសុទ្ធតផេះខ្មោចសុទ្ធតផេះខ្មោចកូនយល់ទេអ្នកដែលយកតានឹងចេញពីមែនមកយកតានឹងចុះមកដល់ក្រោមណាអ្នកនឹងនិយាយថាម៉េចទេភ្នែកតានឹងណាគ្រាប់ភ្នែកគាត់តាកូនកលេចក្លាប់ទៀតកលេចក្លាប់ដូចអាបចឹងភ្នែករៀងខ្មៅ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 ក្រុមនេះខ្មៅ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 យកតានឹងមកដល់គេសួរតាតាឯងទៅដេកអីនឹងមែនហ្នឹងគាត់ថាគាត់ចង់ដេកតាហ្នឹងគាត់និយាយថាគាត់ចង់ដេកដល់ពេលចឹងទៅយកតាហ្នឹងមកផ្ទះយកតាហ្នឹងមកផ្ទះកូនស្លាប់ទៅតណាយកតាហ្នឹងមកដល់ផ្ទះជឿហ៎មនុស្សរស់ហ្នឹងណាកូនមិនមែនខ្មោចងាប់ទេណាមិនព្រលឹងណាមនុស្សរស់ហ្នឹងណាគេដឹកតាហ្នឹងនឹងអាតេល្មកអាតេគេដឹកអិតដាក់តាហ្នឹងលើអាតេអិតគេដឹកតាហ្នឹងយកមកគ្រាន់តែយកតាហ្នឹងចូលមកដល់ក្នុងផ្ទះឆ្កែផ្ទះគាត់ហ្នឹងលូតាលូតាហ្នឹងលូនឹងអាបើឲ្យឃើញទស្សនភាពឲ្យដឹងកូនអារបៀបអទេសគាត់ដាក់មកអញ្ចឹងហើយឆ្កែនឹងវាមកលូអទេសនឹងវាមកលូរហូតដល់តែអ្នកដែលដឹកអទេសនឹងគេរត់ចេញគេខ្លាចគេរត់ចេញកូនគេរត់ចេញពីតានឹងមានតែម៉ែទីម៉ាស់ហើយយកទឹកមកលាងតានឹងលើអទេសនឹងលាងផេះអស់ព្រោះផេះបូជីហ៎លាងអស់ដោះដៃដោះជើងតានឹងឲ្យស្អាតដល់យកតានឹងចូលទេយកតានឹងមកដាក់នៅលើគ្រែស្ដាប់កូនចូលវគ្គឆ្ងាញ់យកតានឹងមកដាក់នៅលើគ្រែក្រោមផ្ទះយកទៀនអុចយកទៀនណាអុចអុចចុងគ្រែកូនអុច4កន្លែង4ទិសអុច4ទិសចេះដាក់តាហ្នឹងរួចម៉ែទីម៉ាក៏យកកបោរយកបោអាគេហៅកបោម្សៅអាម្សៅកបោកូនយកកបោមករយរយណាតសេតសេអាចិតតសេអាចិតតាមជនជាតិណាតសេនៅជើងជើងជើងស្អីគេហៅជើងគ្រែតសេជើងគ្រែទាំងអស់ហើយគាត់ប្រាប់ឲ្យកូនគាត់ហ្នឹងឡើងទៅអង្គុយមួយតាហ្នឹងនៅលើម៉ែទីម៉ាក៏ដករបស់តែគាត់ប្រាប់ថាចាំ4ថ្ងៃទៀតចាំគាត់ចូលមកគាត់យករបស់ហ្នឹងអាចារ្យពងអសីម៉ែគាត់យករបស់គាត់ចេញមកកូនអសីអសីម៉ែជ្រៀកប្រទះប្រទះហ្នឹង3ធ្នាប់ដៃហ្នឹង5ដើម5ដើមទៅសេទាំងអស់នៅក្នុងហ្នឹងទៅសេអាឋានទាំងអស់កូនទៅសេទាំងអស់មកនៅក្នុងកំពង់នៅក្នុងប្រទះអសីមួយមានដៃគោលមួយមានដៃគោលមួយហើយមានរបស់ចោលម៉ែក៏ដករបស់ហ្នឹងទាំង5យកមកគាត់ដកទាំង5គាត់ឲ្យយកទៅកប់កប់មុខផ្ទះ2ក្រោយផ្ទះ2កប់ចំកណ្ដាលដី1 5កប់ទាំង5វាយដូចយើងវាយក្រាក់ចឹងកូនវាយចូលទាំង5ជប់នឹងខ្ញុំប្រាប់ខ្មោចមីនឹងណាខ្មោចមីនឹងវាអត់ធម្មតាណាកូនមីព្រាយនឹងអត់ធម្មតាឯកូនលើកតានឹងយកមកដាក់នៅលើគ្រែធ្វើកិច្ចធ្វើអីរួចអស់ម៉ែទីម៉ាក់ក៏ចាប់ផ្ដើមសូត្រគាត់សូត្រណាគាត់ដើរជុំវិញផ្ទះនឹង3ដងទៀតគាត់ដើរសូត្រចង់ផ្ទះនឹង3ដងឲ្យមីនឹងឡើងផ្ទះឯងគាត់ដើរសូត្រជុំវិញផ្ទះ3ដងគ្រាន់តែសូត្រ3ដងហើយកូនចូលដល់ខ្ទង់មកលបាក់ម៉ោង1យប់លបាក់មកខ្ទង់ម៉ោង1មីនឹងវាមករកកូនវាវាមករកកូនវាអាកូនមួយនឹងណាវារត់ត្រេរត់ទៅក្រោយផ្ទះវារត់ត្រេចឹងណាពូវារត់តាមរត់តាមវាប្រាប់ថាវារត់តាមម៉ែវាម៉ែវាហៅវា ម៉ែវាបក់ដៃហៅវាកូនឯងគិតមើលក្មេងក្មេងទូចវានៅហ្នឹងណាវារត់ត្រេអញ្ចឹងទៅពូវាចាប់ជាប់ដល់ចាប់ជាប់ស្រួលឲ្យទៅណាវាចង្អុលទៅព្រៃហ្នឹងវាចង្អុលទៅក្រោយតែទៅនោះម៉ែវាម៉ែវាពូប្រហែលលេខដៃខ្ញុំម៉ែខ្ញុំហៅខ្ញុំវាប្រាប់ថាម៉ែវាបក់ដៃហៅវាម៉ែវាហៅវាឲ្យទៅសំបីតាពូនឹងចង់លួសព្រលឹងយកអាកូននឹងមកវិញយកឲ្យម៉ែទីម៉ាផ្លុំតិចសូត្រផ្លុំតិចផ្លុំតិចផ្លុំលេខឲ្យវាមើលឃើញមកវាស្ដាប់ឮសូត្រផ្លុំសូត្រផ្លុំអត់បាត់ទេកូនអត់បាត់ទេវានៅតែឃើញអាកូននឹងវានៅតែឃើញដល់ពេលវាអង្គុយសងំអញ្ចឹងវានៅអោបម៉ែអោបយាយវានៅអោបយាយវាដឹងអាកូននឹងខ្សឹបប្រាប់យាយវាថាម៉េចអត់វាប្រាប់យាយវាថាចេះយាយយាយយាយម៉ែខ្ញុំមកដល់ផ្ទះហើយយាយម៉ែខ្ញុំមកម៉ែខ្ញុំមកដល់ផ្ទះហ្នឹងយាយនោះសួរថាមិនឯងដឹកខ្ញុំមើលឃើញខ្ញុំមើលឃើញម៉ែខ្ញុំឥឡូវម៉ែនៅណាម៉ែនៅណាដល់វាប្រាប់ថាម៉េចនោះអង្គុយកម្មចរាផ្ទះវាថាម៉ែវាអង្គុយនឹងកម្មចរាផ្ទះម៉ែទីមកថាអញចងប៉ុណ្ណឹងឯងចូលបានអញ្ចឹងបានន័យថាថ្ងៃខ្លាំងហើយថ្ងៃខ្លាំងហើយអញ្ចឹងចាំតិចម៉ែទីមកអត់ចាំយូរឯងកូនបើប៉ុណ្្នឹងហើយមកអត់ចាំយូរម៉ែដឹងម៉ែទីមកដឹងណាកូនម៉ែទីមកគាត់ចាប់ដើមសូត្របល័យគាត់សូត្របគាថាគាត់សូត្រអាចិតរបស់គាត់សូត្រអាចិតហើយកូនម៉ែទីមកប្រើតាទៀនមួយដើមនេះប្រើទៀនតែមួយដើមគាត់តែយកទៀននឹងមកភ្លាមឲ្យឆែកម៉ែទីមកសូត្រអាចិតនៅលើទៀនហ្នឹងណាប្រឈោទៀនហ្នឹងអញ្ចឹងក្បួននោះក៏ខ្ញុំចេះប្រឈោទៀនហ្នឹងអញ្ចឹងណាកូនកាន់តែជាប់ចឹងកាន់តែជាប់ចឹងណាសូត្រសូត្រយកបត់សូត្រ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 ហើយបុកទៀនហ្នឹងទៅក្នុងដីបុកក្នុងដីហ្នឹងបាក់បាក់ទៅបាក់បាក់ទៅគាត់ថាបុកទៀនប៉ោះចូលក្នុងដីហ្នឹងបាក់ទៀនទី2ហ្នឹងបាក់3 4កណាត់ចឹងទៅម៉ែទីមកហៅវាមកហៅវាខ្ញុំនិយាយកន្លែងនេះអ្នកទាំងនេះគិតថាអភិនិហាពេកគឺខ្ញុំមិនដឹងថាមិនទេម៉ែទីមកគាត់ទៅអង្គុយនៅកម្មចរាគាត់និយាយជាមួយមីនឹងគាត់និយាយមួយមីនឹងណាដឹងម៉ែទីមកថាមិនទេមីនឹងអត់មករូបរាងរបស់វាពិតទេវាអត់មករូបរាងរបស់វាថាវានឹងស្លាប់ពីពាក់កៅអៅមិនអីមិនពាក់បានដឹងម៉ែនិយាយថាមិនសភាពដែលវាមកកូនសភាពដែលព្រលឹងវាមកឃើញតែពាក់កណ្ដាលខ្លួនទេកូនតែពាក់កណ្ដាលខ្លួនទេពាក់កណ្ដាលចកេះនឹងឡើងហើយក្បាលនឹងក៏មិនឃើញជាមុខអីច្បាស់ដែរកូនឯងយល់ពាក្យថាក្បាលវាដូចគេយកបថៅយកមកកាប់ច្រំអញ្ចឹងណាដូចគេមកកាប់ឲ្យដិតខ្ទេចខ្ទេចម៉ត់មុខអញ្ចឹងណាមុខមើលអត់យល់ទេកូនហើយឃើញតែពាក់កណ្ដាលខ្លួនទេដែលមកហ្នឹងអង្គុយនៅកម្មចរាម៉ែនិយាយស្រឡាញ់បានមើលថែតែកុំយកអញ្ចឹងណា1 2 3 4 5ចុងក្រោយបានម៉ែទីម៉ាស់ដឹងថាព្រលឹងមីនឹងវាអត់ទៅដោយសារអីទេព្រលឹងវាអត់ទៅដោយសារអីគេអត់អូនឯងដឹងព្រលឹងនឹងប្រាប់ម៉ែទីម៉ាស់ថាមិនអត់វាទៅអត់រួចទៅខាងខ្មែរក៏អត់រួចមកខាងចាមក៏អត់រួចដោយសារអីគេអត់ឪវាតាហ្នឹងតានឹងអ្នកបច្ចេះវានឹងអត់ឲ្យវាទៅចាមវិញទេឲ្យនឹងមកខ្មែរអញ្ចឹងមកវាកាច់តានឹងតាំងពីដើមមកព្រាយហ្នឹងវាកាច់កាច់តានឹងតាំងពីដើមមកហ្នឹងវាប្រាប់ម៉ែទីមកថាវាទៅអត់រួចទេព្រោះវាមិនដឹងថាវាមានសាសនាអត់បើវាស្លាប់រូបកាយវាគេដុតឆេះអស់ហើយអាលាយអស់ហើយវានៅសល់តែព្រលឹងព្រលឹងវាតែតោវាមិនដឹងទៅណាហើយវានៅអាឡ័យកូនវាផងតានឹងអ្នកបខំវាអត់ឲ្យវានឹងទៅខាងចាមទេយល់ទេកូនដល់ពេលចឹងព្រលឹងវាតែតោណាកូនព្រលឹងវាទៅជាព្រលឹងបិសាចបើខ្មែរយើងនិយាយមកថាវាកើតព្រាយកូនព្រាយផ្នែក4ណាខ្មោចនោះវាថាចង់កាច់តានឹងមានខ្មោចតូននោះវាចង់កាច់ឪចង់កាច់ឪខ្លួនឯងចង់កាច់ឪអត់ពេលម៉ែគាត់នឹកឃើញថាអូម្នេះវាចង់កាត់ហើយវាកាត់វាចូលទៅព្រាយផ្នែក4ដែរកូនវាចង់ចូលព្រាយផ្នែក4ណាម៉ែគាត់នឹកឃើញតែចេះកំចាយក៏អត់កើតកំចាយព្រលឹងវាក៏អត់កើតដែរបើវាទៅជាអញ្ចឹងហើយកំចាយព្រលឹងអត់កើតវាទៅឃុំហើយឃុំបើឃុំវាបើថ្ងៃណាវារបត់មកតានឹងងាប់ហើយតានឹងលឿងឈួតមកដល់ពេលចឹងម៉ែទីម៉ាស់គាត់អត់និយាយអីច្រើនទេគាត់ក៏ប្រាប់កូនហ្នឹងគាត់លួងកូនអាកូនរបស់មីព្រាយហ្នឹងណាលួងកូនហ្នឹងថាហើយនិយាយមួយម៉ែឯងទៅនិយាយមកម៉ែពេលហ្នឹងម៉ែទីម៉ាស់គាត់យកផេះពីមែនបូជាផេះដែលបូជាសពវាហ្នឹងតើតែយកធាតមីនឹងមកកូនតើតែយកធាតវាមកម៉ែទីម៉ាស់យកធាតនឹងផេះរបស់វាមកយកមកដល់ភ្លាមមកកូនម៉ែទីម៉ាស់ចាប់នៅលើកញ្ច្រែងចាក់នៅលើកញ្ច្រែងរែងនៅលើលើកច្រែងលេងរែងនៅលើកញ្ច្រែងហើយរយអំបិលរយរយរយអំបិលជាមួយនឹងស្អី លងអាស្អីខ្ញុំនិយាយមិញនេះកបោអំបិលកបោរយរយរួចណាកូនចងចងផ្អោបឆ្អឹងនឹងផេះហ្នឹងណាកូនចងផ្អោបគ្នាចុះចងផ្អោបហើយណាម៉ែគាត់ក៏ចាយព្រលឹងវិញគាត់ក៏ចាយចាប់ដុតចោលទាំងអស់ដុតរបស់នឹងចោលទាំងអស់កូនដុតរបស់នឹងចោលពេលដែលដុតរបស់នឹងចោលណាគាត់ឯងជឿតានឹងប៊ីសតែសរសៃកងាប់តានឹងប៊ីសតែសរសៃកពេលដុតណាពេលដុតអាឆ្អឹងហ្នឹងណាជាមួយអាកណាត់ដែលរុំហ្នឹងដុតចោលហ្នឹងណាតានឹងប៊ីសតឹងសរសៃកងាប់ប៊ីសងាប់សឹងតែនិយាយថាមុននឹងវាអាលាយខ្លួនទៅវាចង់កាច់តានៅឲ្យងាប់ចង់កាច់ឲ្យងាប់យកហ្មងកាច់បំបាក់កចោលហ្មងណាតែវាធ្វើតែរួចវាធ្វើតែរួចដោយសារវាចូលផ្ទះនៅបានវាបាននៅតែត្រឹមក្រៅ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 តែវាចូលក្នុងព្រោះតានឹងនៅក្នុងដល់ពេលចឹងទៅតានឹងគាត់ចង់ដាច់ខ្យល់ដល់ពេលចឹងតានឹងស្រែកបវាស់ដូចយើងងើបពីដេកចឹងណាកូនដូចមនុស្សភ្ញាក់ចង់ស្រែកបវាស់មកទៅហឹងស្រែកនោះតានឹងសងប់ដេកទៅវិញទៅសងំដេកទៅវិញដល់ពេលសងំដេកទៅវិញណាអាកូននឹងនឹងវានិយាយថាវិញអាកូនកូនវាបកកើតនិយាយថាចេះម៉ែវាទៅហើយម៉ែវាទៅវិញហើយម៉ែទីម៉ាសួរវាថាហ្មេចឲ្យដឹងថាម៉ែឲ្យទៅវាថាម៉ែវាទៅវិញហើយម៉ែឲ្យទៅណាម៉ែទៅមែនទៅកន្លែងនោះវិញហើយទៅកន្លែងដុតគាត់គាត់ទៅកន្លែងដុតគាត់ដល់ម៉ែវាប្រាប់តើណាម៉ែវាមកប្រាប់វាថាវាទៅវិញហើយព្រលឹងនឹងណាកូនអត់ខ្ចាយទេព្រលឹងនឹងវាទៅចាំនៅមែនកន្លែងដែលវាបូជានៅកន្លែងនឹងវិញស្មាតោអានេះកំណត់ខ្ញុំឯណាចាំតានឹងងាប់ចាំតានឹងងាប់ដុតតានឹងទៅដុតនៅនឹងចាំតានឹងតែឲ្យលោកវាអត់លងនេះទេវាទៅត្រឡប់ទៅវិញម៉ែទីម៉ាស់គាត់អត់កំចាយចោលទេគាត់អត់កំចាយទេកូនរឿងហ្នឹងគឺដោយសារតែតានឹងទាំងអស់តានឹងអ្នកចាក់រកកូនឲ្យគ្នាទៀតតាព្រោះតានឹងអាចារ្យអត់ចង់ឲ្យកូនចូលសាសអត់ចង់ឲ្យកូនចូលសាសទេយល់អត់បើតាមទឹកដៃម៉ែទីម៉ាស់ហាមីព្រានឹងខ្ចាយតាំងពីថ្ងៃទី1តាំងពីយប់ដំបូងតាំងពីយប់ដំបូងតែម៉ែគាត់ឆ្ងល់ត្រង់ថាចេះព្រលឹងកូនធ្វើបាបអ្នកទេហាព្រលឹងកូនខ្លួនឯងធ្វើបាបឪខ្លួនឯងអញ្ចឹងវាមានរឿងអីហើយបានព្រលឹងនឹងវាធ្វើបាបអ្នកទេហើយគិតមើលឪនឹងកូនណាកូនឪនឹងកូនអញ្ចឹងវាអត់សមតែរឿងត្រូវធ្វើបាបចុះហេតុអីបានព្រលឹងនឹងវាត្រូវធ្វើបាបឪវាអ្នកទេហ្នឹងមិនព្រមធ្វើបាបទៅមិនឲ្យតាតានឹងឃើញមួយអញ្ចឹងរឿងគឺវាសាអញ្ចឹងតានឹងគាត់អាចារ្យគាត់ស្ដាប់ไปតណាតានឹងអាចារ្យយល់ហើយតានឹងកាលដែលគ្នានៅរស់នោះធ្លាប់បំបែកបាក់មិនឲ្យបានគ្នាទី2តានឹងអ្នកដេញចៅខ្លួនឯងបកើតហ្នឹងឲ្យតែនៅខាងប្រឡងតានឹងអ្នកនិយាយថាបើវានៅជាមួយអញឲ្យវាធ្វើអាចារ្យឲ្យវាស៊ីសាច់ជ្រូកទាំងតែកូនហ្នឹងវាបានចូលសាសរួចហើយបានប្តីជនជាតិកូនហ្នឹងវានេះរួចអស់ហើយវាចូលសាសអស់ហើយតានឹងនិយាយថាបើនៅមួយអញឲ្យស៊ីសាច់ជ្រូកបានខ្មោចមួយហ្នឹងវាខឹងហើយខ្ញុំអត់ជឿតែខ្មោចហ្នឹងទាស់តសៃងាប់ឯងប្រហែលមីស្មាតោមីព្រេភ្នែក4ហ្នឹងប្រហែលវាខឹងប្រហែលវាខឹងណាកូនវាខឹងចឹងទៅវាដល់ថ្នាក់វាទាស់តសៃងាប់យល់អត់កូនរបៀបស្រឡាញ់ប្តីរបៀបស្រឡាញ់ប្តីណាដល់ពេលលឺឪនិយាយចឹងខឹងតែទាស់ហ្នឹងទាស់សាយអញ្ចឹងមិនស្លាប់ហ្នឹងដល់ពេលស្លាប់ទៅចង់អាឃាតប្រោចង់អាឃាតទៅជាមួយឪនឹងតាយល់អត់កូនចង់អាឃាតជាមួយតានឹងឪនោះទេសាច់រឿងម៉ែទីម៉ាស់មានតែប៉ុណ្្នឹងឯងកូនតែតពីម្សិលមិញមករឿងនេះចិត្ត2ម៉ោងកូនរឿងនេះចិត្តចូល2ម៉ោងយល់ទេនឹងម៉ែទីម៉ាស់គាត់ចេះនិយាយជាមួយខ្មោចព្រោះម៉ែគាត់ចិញ្ចឹមចិនគាត់ចេះនិយាយជាមួយខ្មោចគាត់ចេះនិយាយអីណាបានគាត់ដឹងរឿងហ្នឹងខ្មោចប្រាប់គាត់ទេដល់លួចសួរម៉ែទីម៉ាស់លួចសួរថាមែនទេខ្មោចនឹងប្រាប់នឹងនិយាយចឹងមែនទេបានប្រពន្ធតាហ្នឹងតែនិយាយថាចេះមែនតែអាគេកាន់ជើងប្តីចឹងថាឪវាមិនពេញចិត្តមែនតែគាត់ថាមិនបានបែកបាក់ឯងបើមិនបានបែកបាក់ទេមិនក៏គ្នាចោលអាឃាតមិនព្រលឹងនឹងគ្នាចោលអាឃាតយល់អត់អញ្ចឹងរឿងនោះវាពិតហើយហើយចាំបានវគ្គទី1ហើយកូនរឿងម្សិលមិញអត់ចាំបានថាគេមកហៅតានឹងឲ្យទៅបូជាសពម៉ោង12យប់ហើយតានឹងទៅរៀបចំកន្លែងមែនតាមានទេហើយទៅដល់ភ្លាមជួបគេគេនិយាយថាសពនឹងគឺសពពោះធំចាំបានទេការពិតគេចង់កាច់តានឹងតាំងពីពេលហ្នឹងកូនព្រាយហ្នឹងចង់កាច់តានឹងតាំងពីពេលហ្នឹងអានេះគំនិតខ្ញុំឯណាបងប្អូនគំនិតរបស់ខ្ញុំឯង វគ្គទី1តាហ្នឹងគេហៅហៅទៅបូជាសព12យប់តែមានគិតមើលយល់អញ្ចឹងបានម៉ែប្រាប់ខ្លួនឯងថាម៉ែទីម៉ាស់គាត់មិនមែនមិនចង់កំចាយទេកូនតែម៉ែទីម៉ាស់គាត់សង្ស័យវាមិនដាច់ព្រលឹងអ្នកផ្ទះខ្លួនឯងធ្វើបាបអ្នកផ្ទះព្រលឹងកូនខ្លួនឯងធ្វើបាបឪខ្លួនឯងតែមានយល់ទេកូនអញ្ចឹងសង្ឃឹមតែកូនឯងស្ដាប់រឿងនឹងហីយល់ម៉ាក់មានអីដល់បកស្រាយទេកូនអឺអ្នកដែលចាំសាច់រឿងម្សិលមិញយល់ហើយតោះតែអ្នកស្ដាប់សាច់រឿងពីម្សិលមិញមកបានយល់ថាហេតុបានបានព្រលឹងនឹងវាចាក់ភ្នែក4នឹងវាចាក់អឺតោះមកបងតានេះស្អែកជួបគ្នាទៀតស្អែកខ្ញុំចង់និយាយរឿងទៀតស្អែកចង់និយាយរឿងអាគមម្ដងណាឬក៏ចង់ស្ដាប់រឿងព្រះសង្ឃឃើញខ្មោចចាំជួបថ្ងៃស្អែកតោះរាត្រីសុខសុវត្ថិភាពត